الحمد لله، تفرد بالعزة والملك والجلال، فله الحمد بكرة وعشيا وفي الغدو والآصال. وأثني عليه بما هو أهله بلسان الحال، وأشهد أن لا إله إلا الله وحده لا شريك له، وهو الكبير المتعال. وأشهد أن محمدًا عبد الله ورسوله وكريم الخصال، صلى الله وسلم وبارك عليه وعلى آله وأصحابه خير صحب وآل، والتابعين لهم بإحسان إلى يوم الدين وسلم تسليمًا كثيرًا. أما بعد، فاتقوا الله عباد الله حق التقوى، واعلموا أن أجسادكم على النار لا تقوى. بابون السلام تنلاي جتي ربان جو كروب نكار فاي تي جمبو الله سبحانه وتعالى داي أنا وات إبان ترم تري نك شوك شون تام رول بات بنشي تنلاي ربا ترم نك تري جي وين أج ناي أم بي رول بركا تنلاي نا داي ترم بان هام خوت موك جمبو يين تنغاك ني تري دن تا لو كي ني ជា កលៃ សាលបង ជីវិត លោកី នេះ គឺ ជា ជីវិត បណ្ដោះ អាសន្ន សម្រាប់ មនុស្ស គ្រប់ រូប អ្វី អ្វី ទាំង អស់ ដែល មាន នៅ ក្នុង លោកី ពី ភាព ឆាត់ ឆាយ ភាព ស្រស់ បំប្រង និង ទ្រព្យ សម្បត្តិ របស់ វា និង ត្រូវ វិល ត្រឡប់ ទៅ លោក ភាព អន្តរាយ និង ទី បញ្ចប់ របស់ វា នៅ ថ្ងៃ ណា មួយ នៅ ក្នុង គម្ពីរ អល់កូរ៉ាន អល់ឡោះ សុបហានាហូ វតាឡា បាន មាន បន្ទូល ថា វម៉ល ហាយាទុ ឌុនយា អ៊ីឡា មតាអ៊ុល ហ្គូរូរ سوره ال عمران ايات 185 មាន ន័យ ថា ហើយ ការ រស់ នៅ ក្នុង លោកី នេះ មាន អ្វី ក្រៅ ពី ការ រីក រាយ បណ្ដោះ អាសន្ន បោក ប្រាស់ នោះ ឡើយ អល់ឡោះ សុបហានាហូ វតាឡា ក៏ បាន មាន បន្ទូល ដែរ ថា إنما مثل الحياة الدنيا كما إن أنزلناه من السماء فاختلط به نبات الأرض مما يأكله الناس والأنعام حتى إذا أخذت الأرض زخرفها وزينت وظن أهلها أنهم قادرون عليها أتاها أمرنا ليلا أو نهارا فجعلناها حصيدا كأن لم تغن بالأمس كذلك نفصل الآيات لقوم يتفكرون سورة يونس آيات 24 من تاجي كابتنا كابريب تيب كارونا يكنالوكايني كيدو جي تكفلين دا يغبان مجاوية في لميت ហើយវាបានធ្វើឲ្យរុក្ខជាតិដោះចម្រុះគ្នានៅអ្វីដែលមនុស្សនឹងសត្វបរិភោគវាលុះដល់ពេលដល់ដីនោះបានបញ្ចេញនៅភាពស្រស់បំព្រងនិងសោភ័ណភាពរបស់វាហើយម្ចាស់របស់វាស្មានថាពួកគេនឹងមានលទ្ធភាពលើវាមានន័យថាអាចប្រមូលផលពីវាបានស្រាប់តែបត់បញ្ជារបស់យើងបានដល់ទីនោះនៅពេលយប់ឬពេលថ្ងៃហើយយើងបានធ្វើឲ្យវាខ្ទេចខ្ទីអស់ ហេតុដូចជាមិនធ្លាប់មានអ្វីកាលពីម្សិលមិញដូចគ្នានោះដែរយើងបញ្ជាក់ប្រាប់យ៉ាងច្បាស់លាស់នៅអាយត៍អាយត៍សម្រាប់ក្រុមដែលចេះគិតនិងចេះពិចារណានៅក្នុងអាយត៍នេះអល់ឡោះសុបហានាហូវតាឡាបានប្រៀបធៀបឆាកជីវិតលោកីទៅនឹងស្ថានភាពដីដែលស្រស់បំព្រងក្រោយពេលមានភ្លៀងធ្លាក់ដែលធ្វើឲ្យរុក្ខជាតិដំណាំនិងដើមឈើផ្សេងៗ លោកឡោះល្អប្រសើរមិនចេញនៅពណ៌ដល់ស្រស់បំព្រងរបស់វាប៉ុន្តែភាពស្រស់បំព្រងនោះមិនយូរប៉ុន្មានក៏ប្រែខ្លាយទៅជាស្វិតស្រពូនឡើងវិញដូច្នេះការរស់នៅរបស់មនុស្សនៅក្នុងលោកីនេះក៏ដូចគ្នាប្រការល្អទាំងឡាយដែលមាននៅក្នុងលោកីនេះនឹងត្រូវបាត់បង់ទៅវិញនៅថ្ងៃណាមួយជាក់ជាមិនខានបងប្អូនឥស្លាមទាំងឡាយជាទីរាប់អានជីវិតលោកីនេះខ្លីបំផុត កៃបរលោកទៅជាថ្ងៃអមតៈសម្រាប់យើងឆាជីវិតលោកីនេះរៀបបានទៅនៅកន្លែងឈប់សម្រាកមួយរបស់អ្នកដំណើរតាមផ្លូវឈ្មោះទៅគោលដៅរបស់គាត់ រ៉ាស៊ូលឡោះ សល្លល្លោះ អាឡៃហ្វ សល្លាម បានប្រសាសន៍ថា ម៉ាលីវ៉ាលីឌុនយាម៉ាអានាហ្វីឌុនយាអ៊ីឡាការ៉ាកីបិនអ៊ីស្តាដលតាហ្តាសាជារ៉ាទិនធុមម៉ារ៉ាហ្វាតារកាហារ៉ាទិរមីឌីវ៉ាហាឌីសុនសហីហ៍ មានន័យថាខ្ញុំមិនលោភលន់នឹងឆាកជីវិតលោកីនោះទេខ្ញុំនៅលោកីគឺប្រៀបដូចជាអ្នកដំណើរឈប់សម្រាកក្រោមដើមឈើមួយដើមហើយបន្តមកគាត់ក៏បន្តដំណើរ
هاي بو بون شاو دام شنو هدنا ريكا دا امام الترمذي هاي ويجي حديث صحيح رسول الله صلى الله عليه وسلم كوان وي برساد ايتها كن في الدنيا كأنك غريب أو عابر سبيل من تاچو نأروه نوي كنولو كيني ها دو چي نأچي منو چملاي رو نأ دمنا رو نأ دمنا چلون كات پو موي بو بو نسلام تغلان جتي رب آن نوي كنون چمنا مندا كتا سمخن دال او تيين منو آوي ngop ngol ننچا چي ود لو كي رسان كلي بو بان چاو كا كت امپيت ngay بارا لوك دال آمتا نو គឺការប្រកួតប្រជែងគ្នាអំពីទ្រព្យសម្បត្តិកូនចៅនិងអំណាចបុណ្យស័ក្តិនៅក្នុងលោកីនៅក្នុងគម្ពីរអល់កុរអាន អល់ឡោះ សុបហានាហូ តាឡា បានបន្ទូលថា អលហាគុមុត តកាទុរ ហាត់តា ហ្សុរទុមុល មកាបិរ សូរា តកាទុរ អាយ៉ាទី 1 និង អាយ៉ាទី 2 មានន័យថា ការរវល់ នឹងភាព អំណាច ជាមួយ នឹង ទ្រព្យសម្បត្តិ ដ៏ច្រើន និង កូនចៅ បាន ធ្វើ ឲ្យ ពួកអ្នក ភ្លេច ខ្លួន អំពីការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះរហូតដល់សេចក្តីស្លាប់បានមកដល់ពួកអ្នកបងប្អូនអ៊ីស្លាមទាំងឡាយជាទីរាប់អានមានមនុស្សជាច្រើនដែលពួកគាត់ធ្លាប់ជាអ្នកមានអំណាចពងពោះមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានកិត្តិយសបុណ្យស័ក្តិពួកគាត់ធ្លាប់គិតថាពួកគាត់អាចរស់នៅរីករាយយូរអង្វែងនៅក្នុងឆាកជីវិតលោកីនេះប៉ុន្តែនៅថ្ងៃនេះ ពួកគាត់បានស្រាប់ចៅគ្រួសារចៅទ្រព្យសម្បត្តិនិងអំណាចពួកបុណ្យស័ក្តិដែលពួកគេមាននៅពេលដែលអាយុកាលដែលអល់ឡោះសុបហានាហូតាឡាបានកំណត់មកដល់ពួកគេនោះហើយដូច្នេះអ្នកដទៃទៀតដែលកំពុងតែមានវត្តមាននៅក្នុងលោកីនេះក៏នឹងមានពេលមួយមកដល់ដែលពួកគាត់ត្រូវសម្លឹងមើលលោកីជាលើកចុងក្រោយនិងមានពេលមួយមកដល់ ដល់ពួកគាត់ត្រូវលាគ្រួសារនិងអ្នកស្គាល់ទាំងឡាយដើម្បីឆ្លើយតបនឹងអាយុកាលដែលអល់ឡោះសុបហានាហូតាឡាបានកំណត់ចូលរួមនៅក្នុងលោកីនេះដើម្បីអនុវត្តតាមទូនីតិដែលអល់ឡោះសុបហានាហូតាឡាបានដាក់ចូលរួមនៅក្នុងលោកីនេះដើម្បីថ្ងៃបរលោកដែលជាថ្ងៃអមតៈនោះអល់ឡោះសុបហានាហូតាឡានឹងឲ្យអ្នករស់នៅប្រកបដោយភាពល្អប្រសើរទាំងនៅក្នុងលោកីហើយនិងនៅថ្ងៃបរលោក ចំណែកអ្នកដែលរស់នៅក្នុងលោកីដើម្បីតែលោកីនេះនៅថ្ងៃដែលគាត់ត្រូវចាកចេញពីលោកីគាត់នឹងត្រូវបាត់បង់អ្វីៗទាំងអស់ដែលគាត់មានរសូលឡោះសាឡាមបានប្រសើរនៅក្នុងអដេសាយមួយថាមិនខានទិលអាខិរទុហមហូជាអល់ឡោះវិណូហ្វីកលប៊ីវជាមអាលហូសម្លាវអាតដុឌុនយាវហ្យារ៉ាហ្គីមាវមិនខានទិឌុនយាហមហ جعل الله فقره بين عينيه وفرق عليه شمله ولم يأته من الدنيا إلا ما قدر له من كتاب قلنا هاي دعوت كي برلوك كيشي بمنون سمكان بقات الله سبحانه وتعالى ننتفع آي كيب من بان كاد من نكرم جد بقات هاي الله سبحانه وتعالى ننك برمو بدم اي قات نكك كا تنلاي بقات ហើយប្រការដុនយាទាំងឡាយនឹងមកដល់គាត់ដល់បន្ទាបខ្លួនជាពួកគាត់ចំណែកអ្នកទាំងឡាយដែលលោកីនេះជាបំណងសំខាន់បំផុតរបស់គាត់អល់ឡោះសុបហានាហូតាឡានឹងធ្វើឲ្យភាពក្រខ្សត់នៅជាពួកគាត់ជានិច្ចទោះជាពេលខ្លះគាត់ជាអ្នកមានក៏គាត់នឹងមិនមានភាពស្កប់ស្កល់នឹងអ្វីដែលគាត់មានអល់ឡោះសុបហានាហូតាឡានឹងបំបែករវាងគាត់នឹងកិច្ចការផ្សេងៗរបស់គាត់ហើយគាត់មិនទទួលបានប្រការល្អពីឌុនយានោះទេ លើកឡើងថាអ្វីដែលគេបានកត់ត្រារួចសម្រាប់គាត់ដដែលបងប្អូនអ៊ីស្លាមទាំងឡាយជាទីរាប់អានចូលគុំលប់លន់នឹងឆាកជីវិតលោកីព្រិចថ្ងៃបរលោកចូលគុំត្រេកត្រអាលនឹងឆាកជីវិតដ៏សែនខ្លីព្រិចថ្ងៃអមតៈចូលប្រើប្រាស់ពេលវេលាសេសសល់របស់អ្នកដើម្បីសាងទង្វើល្អការពារខ្លួនរបស់អ្នកអំពីឋានរស់របស់អល់ឡោះសុបហានាហូតាឡាតនឱកាសនៅមានរ៉ាស៊ូលឡោះសល្លឡោះអ៊ីស្លាមបានប្រសើរនៅក្នុងហាឌីសមួយថា يغتنم خمسا قبل خمس شبابك وصحتك قبل سقمك وغناك قبل فقرك وفراغك قبل شغلك وحياتك قبل موتك رواه الحاكم في المستدرك وقال صحيح على شرط الشيخين ولم يخرجا من ايتها جو شيركا فالآبل من برامبركا من برامبركا تير مقدال يو ويربانيا مونبيل كيف تحجري ربنا مقدال
សុខភាពល្អរបស់អ្នកមុនពេលជំងឺរបស់អ្នកមកដល់ភាពមានបានរបស់អ្នកមុនពេលភាពក្រខ្សត់មកដល់ពេលទំនេររបស់អ្នកមុនពេលពេររវល់របស់អ្នកបានមកដល់ហើយនឹងពេលរស់រានមានជីវិតរបស់អ្នកមុនពេលស្លាប់មកដល់ហើយដូច្នេះក្នុងនាមយើងជាអ្នកឥស្លាមត្រូវតែធ្វើជាមនុស្សដែលជ្រះវៃស្គាល់ពីតម្លៃពិតប្រកបនៃលោកីយ៍ហើយត្រៀមលក្ខណៈ នៅក្នុងការចាក់ចេញពីជីវិតលោកីយ៍នេះដើម្បីទៅកន្លែងដល់អស់ប្រសើរបំផុតដល់អល់ឡោះស៊ុបហានូតាឡាត្រៀមរៀបចំសម្រាប់អ្នកដែលទទួលជ័យជំនះនៅក្នុងការសាកល្បងទាំងឡាយនៃឆាកជីវិតលោកីយ៍នេះ أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم قل هو الله أحد الله الصمد لم يلد ولم يولد ولم يكن له كفوا أحد بارك الله لي ولكم في الكتاب والسنة ونفعني وإياكم بما فيه من الآيات والحكمة أقول ما تسمعون واستغفر الله لي ولكم ولسائر المسلمين من كل ذنب فاستغفروه إنه هو الغفور الرحيم